United Auto Trading គឺជាក្រុមហ៊ុនតែមួយគត់នៅក្នុងប្រទេសកម្ពុជាដែលទទួលបានសិទ្ធិចែកចាយនៅរថយន្តនិងគ្រឿងបន្លាស់រថយន្ត Mack Chevrolet ផ្ទាល់ពីរោងចក្រ General Motor ហៅកាត់ថា GM ពីសហរដ្ឋអាមេរិកបានធ្វើការបើកសម្ពោធដាក់លក់ជាផ្លូវការនៅរថយន្តស៊េរីថ្មី Mack Chevrolet ឆ្នាំ2017ចំនួន2 Modelក្នុងទីផ្សារកម្ពុជាគឺ Mack Colorado High Country Storm 2019និង Triplacer Perfect Edition 2019រួមជាមួយនឹងការលក់បញ្ចុះតម្លៃដ៏ពិសេសទៀតផងបើតាមតំណាងផ្នែកលក់របស់ក្រុមហ៊ុន United Auto Trading កម្ពុជាបានឲ្យដឹងថារថយន្ត Chevrolet គឺជារថយន្តដែលទទួលបានការគាំទ្រនិងកំណើនលក់កាន់តែខ្លាំងឡើងពីសំណាក់បណ្ដាអតិថិជនគ្រប់ស្រទាប់ជុំវិញសកលលោកហើយថាចំពោះទីផ្សារកម្ពុជាវិញរថយន្ត Chevrolet កំពុងតែមានសន្ទុះកាន់ឡើងខ្លាំងក្នុងទីផ្សាររថយន្តថ្មីអ្នកតំណាងផ្នែកលក់រូបនេះបានបន្ថែមទៀតថាគ្រប់ model នៃរថយន្ត Chevrolet ដែលបាននាំចូលទីផ្សារកម្ពុជាសុទ្ធតែត្រូវបានជ្រើសរើសជាពិសេសសម្រាប់ប្រជាជនខ្មែរសម័យថ្មីដោយត្រូវបានរចនាឡើងមានភាពធំទូលាយផាសុកភាពប្រណីតភាពកម្លាំងស្ទុះខ្លាំងស៊ីប្រេងតេញអាយុកាលប្រើប្រាស់បានយូរគ្រឿងបន្លាស់គ្រប់គ្រាន់និងមានតម្លៃសមរម្យផងដែរសូមជម្រាបជូនថាម៉ាកសញ្ញាយីហោ Chevrolet នេះគឺម៉ាកសញ្ញារបស់រថយន្តដ៏ធំបំផុតមួយនៅលើពិភពលោកត្រូវបានបង្កើតឡើងកាលពីឆ្នាំ1911នៅទីក្រុង Detroit របស់សហរដ្ឋអាមេរិកសប្តាហ៍នេះ Chevrolet កំពុងធ្វើការផ្គត់ផ្គង់និងចែកចាយនៅលើទីផ្សារបរទេសជាង100ប្រទេសរួមទាំងប្រទេសកម្ពុជាផងដែរដោយបានលក់ចេញនៅរថយន្តជាង4លានគ្រឿងក្នុងមួយឆ្នាំ